បាទជំរាបសួរបាទជំរាបសួរក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនបាទលោកតាលោកចៃអ៊ំពូមីងទាំងអស់គ្នាដែលចូលចិត្តនិងនិយមលេងនៅឆ្នោតវៀតណាមបាទឬក៏ថាចូលចិត្តបាទលេងនៅតម្រុយលេខ free បាទអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងថ្ងៃទី9នេះគឺបងប្អូនបានចែកចេញជាតម្រុយនៅលេខ free បាទយកមក free ចែកជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាយកទៅលេងកំសាន្តទៀតហើយអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលបានទស្សនានៅលើតម្រុយលេខ free របស់បងប្អូនហើយដែលស្រឡាញ់ហើយនឹងពេញចិត្តបាទគាំទ្រឲ្យបងប្អូនធ្វើនៅតម្រុយលេខ free នេះបាទជួយ share បាទជួយ share នៅវីដេអូនេះឲ្យបងប្អូនម្នាក់មួយម្នាក់មួយផងពុកម៉ែបងប្អូនណាបាទជួយ like ជួយ share ឲ្យម្នាក់មួយម្នាក់មួយផងដើម្បីឲ្យបងប្អូនមានកម្លាំងចិត្តនៅក្នុងការធ្វើនៅតម្រុយលេខ free នេះចែកជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទតា share ទៅមានអ្នកមើលច្រើនបាទអ្នកធ្វើដូចជាបងប្អូនណាក៏សប្បាយចិត្តដែរបាទធ្វើវីដេអូគឺចង់ឲ្យមានអ្នកមើលដល់ពេលអត់សូវមានអ្នកមើលគឺអត់សូវមានកម្លាំងចិត្តនៅក្នុងការធ្វើទេអញ្ចឹងគឺសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាជួយ share ពុកម៉ែបងប្អូនណាបាទជួយ share នៅវីដេអូនេះម្នាក់មួយម្នាក់មួយបាទហើយសម្រាប់ថ្ងៃទី9បាទខែ12ឆ្នាំ2025នេះសម្រាប់ពុកម៉ែបងប្អូនដែលចូលចិត្តលេងនៅតម្រុយលេខ free គឺពុកម៉ែបងប្អូនទាំងអស់គ្នាយកសភៅយកប៊ិចមកបាទកត់នៅតម្រុយលេខ free យកទៅលេងពុកម៉ែបងប្អូនណាបាទយើងមាន free ចែកជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងមានទាំងលេខអុកតុងមានទាំងលេខបុកអា2លេខហើយនឹងអា3លេខអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាស្រឡាញ់លេខមួយណាស្រឡាញ់លេខអុកតុងយកលេខអុកតុងទៅលេងស្រឡាញ់លេខបុកអា2លេខយក2លេខទៅលេងស្រឡាញ់អា3លេខយក3លេខទៅលេងពុកម៉ែបងប្អូនណាបាទគឺបងបានបញ្ជាក់ប៉ុស្តិ៍ឲ្យទេអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាលេងប៉ុស្តិ៍ណាបាទស្រឡាញ់ប៉ុស្តិ៍ណាលេងប៉ុស្តិ៍ហ្នឹងពុកម៉ែបងប្អូនណាបាទសម្រាប់លេខ free ប៉ុន្តែសម្រាប់ថ្ងៃទី9នេះផងដែរសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចង់បាន VIP 2គ្រាប់បុក2ប៉ុស្តិ៍បាទបញ្ជាក់ប៉ុស្តិ៍បញ្ជាក់ម៉ោងបាទឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាបាទគឺពុកម៉ែបងប្អូនទាំងអស់គ្នាអាចឆាតមកកាន់ឈ្មោះ Facebook របស់បងប្អូនដែលបងប្អូនបានបង្ហាញនិងចែកជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាកាលពីដើមវីដេអូមិញបានពុកម៉ែបងប្អូនណាបាទសម្រាប់នៅក្នុងថ្ងៃទី9នេះគឺយើងមានលេខល្អខ្លាំងមែនតើបាទថ្ងៃនេះបាទហ៊ានធានាឲ្យតែម្ដងពុកម៉ែបងប្អូនណាបាទបើមិនត្រូវទេឈប់ឆាតមកបងប្អូនឈប់យកលេខពីបងប្អូនទៅលេងតែម្ដងពុកម៉ែបងប្អូនណាបាទសម្រាប់ថ្ងៃទី9នេះចឹងពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលចង់បានលេខល្អច្បាស់បុកចំ VIP យកទៅលេងបាទឆាតមកក្នុងថ្ងៃទី9នេះគឺមិនឲ្យខកបំណងទេពុកម៉ែបងប្អូនណាបាទមិនឲ្យខកបំណង